ចលនាទាំង9របស់យើងហ្នឹងបាយយើងហាត់តែ8សិនមកអា9នោះដូចជានៅអត់ទាន់ច្បាស់ទេយើងបាទប្រងព្រៀងបាទចលនាទី1ចង្វាក់ទី1ចាប់ដើម